សូមក្រាបຝ່າຍបង្គំសម្តេចព្រះសង្ឃទាំងពីរកញ្ញាព្រះធិរានុធិរៈគ្រប់ប្រអង្គជទីគ្រប់ស្ការរាសូមគ្រប់ជំនុំជឿមជាតិជទីគ្រប់របស់កម្ពុជាខ្ញុំបាទហេងសួរតំណាងគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18សូមគ្រប់ជំរាបជូនអំពីគោលនយោបាយការអភិវឌ្ឍធនធានមនុស្សនិងបណ្ដម្ដាវិជីវៈដោយខាងក្រោមគណៈបកប្រជាជនកម្ពុជា ចតុកោភាគិបតអភិវឌ្ឍធនធានមនុស្សគឺជាចន្ទុលកលឹះក្នុងការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិការតែកទៀងការវិនិយោគការបង្កើនផលិតភាពការងារជាពិសេសបានទទួលបានការងារកន្តប្រសារនិងប្រាក់ចំណូលកន្តខ្ពស់ក្នុងអាណត្តិកឡោមួយនេះកណៈបពជិជនកម្ពុជាបានដាក់ចេញនិងអនុវត្តនៅគោលយោបាយសម្រាប់អភិវឌ្ឍវិស័យនេះដោយសម្្រេចបានលទ្ធផលគួរជាទីពេញចិត្តក្នុងនោះ ការចំណាយថវិកាជាតិឬការអភិវឌ្ឍធនធានមនុស្សនឹងបន្តបណ្ដុះបណ្ដាលវិទ្យាជីវៈបានកើន4ដងចំនួនយុវជនសិស្សនិស្សិតកម្មករនិយោជកដែលទទួលបានការបណ្ដុះបណ្ដាលបានកើនឡើង3ដងដែលអាចឆ្លើយតបបានទាំងបរិមាណនិងគុណភាពនៃតម្រូវការទីផ្សារការងារទាំងក្នុងនិងក្រៅប្រទេសសម្រាប់អាណត្តិទី7នៃរដ្ឋសភានេះ1គណៈបពាជិជនកម្ពុជានឹងបន្ត អភិវឌ្ឍនឹងធ្វើបច្ចុប្បន្នភាពគោលនយោបាយជាតិស្តីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសក្នុងវិទ្យាសាស្ត្រផែនទីបង្ហាញខ្លួនស្តីពីការអភិវឌ្ឍជំនាញនៅកម្ពុជានិងផែនការមេសម្រាប់អភិវឌ្ឍគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសក្នុងវិទ្យាសាស្ត្រដើម្បីបន្តការអភិវឌ្ឍធនធានមនុស្សនិងបណ្ដុំបណ្ដាវិទ្យាសាស្ត្រឲ្យកាន់តែឆ្លើយតបតាមដំណើរការទីផ្សារការងារទាំងក្នុងនិងក្រៅប្រទេស បងការឱកាសទទួលបានការអប់រំនឹងបណ្ដុះបណ្ដាលជំនាញប្រកបដោយសមត្ថភាពនិងនិរន្តរភាពលើកម្ពស់អភិបាលកិច្ចល្អក្នុងប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិទ្យាសាស្ត្រកសាងនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធគ្រឹះស្ថានបណ្ដុះបណ្ដាលនិងបំពាក់សម្ភារៈនិងឧបករណ៍បណ្ដុះបណ្ដាលឲ្យកាន់តែទំនើប2គណៈបពាជិជនកម្ពុជានឹងផ្ដល់ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិទ្យាសាស្ត្រ ដល់យុវជនចំនួន1.5សែននាក់ដោយរដ្ឋបងថ្លៃសិក្សាជំនួសនឹងផ្ដល់ប្រាក់ឧបត្ថម្ភក្នុងអំឡុងពេលបដិបដាលដើម្បីជួយយុវជនឲ្យមានជំនាញនិងងាយស្រួលក្នុងការស្វែងរកការងារក៏ដូចជាជួយបង្កើនភាពតាក់ទាញការវិនិយោគថ្មីថ្មីដែលមានបច្ចេកវិទ្យាខ្ពស់បង្កើតការងារក្នុងមុខរបរថ្មីនិងបង្កើនប្រាក់ចំណូលរបស់ប្រជាជន3គណៈបកប្រជាជនកម្ពុជា នឹងបន្តអនុវត្តកម្មវិធីបណ្ដុះបណ្ដាលជំនាញដែលអាចបត់បែននឹងក្របតំដប់គ្រប់ទិដ្ឋភាពនៃកម្លាំងពលកម្មដូចជាកម្មវិធីបណ្ដុះបណ្ដាលជំនាញឡើងវិញកម្មវិធីបង្កើនសមត្ថភាពជំនាញកម្មវិធីលើកកម្ពស់ផលិតភាពនិងបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងកម្មវិធីបណ្ដុះបណ្ដាលជំនាញទុននិងសកម្មភាពកម្មវិធីទទួលស្គាល់ជំនាញគ្នាទៅវិញទៅមកក្នុងតំបន់អាស៊ានកម្មវិធីទទួលស្គាល់សមត្ថភាពពីមុន នឹងសមត្ថភាពបច្ចុប្បន្នរបស់កម្មគណយុទ្ធឹកនឹងបងប្អូនពលករទេសាន់ប្រវិសកម្មវិធីស្ពានចំឡងបន្តជំនាញនិងកម្មវិធីសមមੂអប់រំកម្រិតមូលដ្ឋានដែលអាចផ្ដល់ឱកាសដល់សិស្សដែលបោះបង់ការសិក្សាកន្លងមកអាចចូលរៀនជំនាញវិជីវៈឡើងវិញសំដៅធានាថាប្រជាពលរដ្ឋម្នាក់មានជំនាញមួយយ៉ាងតិចប្រចាំជីវិត4គណៈបពាជាជនកម្ពុជានឹងបន្តអនុវត្តកម្មវិធី ផ្ដល់មគ្គទេសវិជីវៈនិងពង្រឹងការផ្សព្វផ្សាយព័ត៌មានទីផ្សារកាងាដើម្បីជួយតម្រង់ទិសដល់យុវជនក្នុងការជ្រើសរើសជំនាញវិជីវៈឲ្យបានត្រឹមត្រូវនិងស្របតាមតម្រូវការទីផ្សារកាងា5គណៈបកប្រជាជនកម្ពុជានិងបន្តបង្កើនថវិកាជាតិលើការអភិវឌ្ឍទុនធានមនុស្សនិងបណ្ដុំវិជីវៈដើម្បីជំរុញការអភិវឌ្ឍវិស័យនេះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់6 គណៈបពាជាជនកម្ពុជានឹងបន្តអភិវឌ្ឍកម្មវិធីសិក្សាថ្មីថ្មីនៅក្របកម្រិតបណ្ដុះបណ្ដាលឲ្យស្របតាមក្របខណ្ឌគុណវុឌ្ឍិជាតិកម្ពុជាក្របខណ្ឌគុណវុឌ្ឍិអាស៊ានដោយជំរុញការបញ្ចូលនៅបច្ចេកវិទ្យាថ្មីថ្មីក្នុងកម្មវិធីសិក្សាស្របតាមបដិវត្តឧស្សាហកម្ម4.0ជំនាញបៃតងនិងការបណ្ដុះបណ្ដាលតាមឆ្នាល Digital 7 គណៈបពាជិជនកម្ពុជានឹងបន្តដំឡើងប្រាភវឌ្ឍនឹងលើកកម្ពស់កិត្តិយសសក្តិថ្លៃធ្នូព្រមទាំងគុណវុឌ្ឍសមត្ថភាពនិងវិធីសាស្ត្របង្រៀនដល់គ្រូបច្ចេកទេស8គណៈបពាជិជនកម្ពុជានឹងបន្តអនុវត្តកម្មវិធីភាពជាដៃគូរវាងរដ្ឋនឹងឯកជននិងរវាងគ្រឹះស្ថានបណ្ដុះបណ្ដាលនិងរោងចក្រសក្ត្រាដើម្បីលើកតឹកចិត្តវិស័យឯកជន ឲ្យបង្កើនការវិនិយោគលើការអភិវឌ្ឍទុនធានមនុស្សនិងបណ្ដុះបណ្ដាលជំនាញជួមរួមអនុវត្តកតបកិច្ចបណ្ដុះបណ្ដាលកម្មកោនិយោជិតថ្មីផ្ដល់ការបណ្ដុះបណ្ដាលបន្ថែមដល់កម្មកោនិយោជិតដែលកំពុងធ្វើការដើម្បីលើកកម្ពស់ផលិតភាពនិងសមត្ថភាពជំនាញជំរុញកម្មវិធីហាត់ការនិងកម្មសិក្សានៅតាមโรงចាក់សកម្មក៏ដូចជាជំរុញការចុះគិតព្រមព្រៀងសហការគ្នារវាង រូច័កសាក្រេសនឹងគ្រឹះស្ថានបដិបដាលដើម្បីរីកចម្រើនកម្មវិធីបណ្ដុះបណ្ដាលដែលផ្សារភ្ជាប់ទៅនឹងឧស្សាហកម្មស្របតាមដំណើរការជាក់ស្ដែងរបស់រូច័កសាក្រេសនីមួយៗ9គណៈបកប្រាជ្ញជនកម្ពុជាក៏បានបន្តអនុវត្តកម្មវិធីពីបជាដីគូរវាងគ្រឹះស្ថានបណ្ដុះបណ្ដាលនិងសហគមន៍ផងដែរដើម្បីជំរុញការផ្សព្វផ្សាយអំពីអត្ថប្រយោជន៍នៃការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសក្នុងវិជីវៈនិងលើកទឹកចិត្តដល់ក្រមគ្រូសា ក៏ដូចជាយុវជនឲ្យចោះឈ្មោះចូលរៀនផ្នែកបច្ចេកទេសនិងវិជាជីវៈ10គណៈបពាជាជនកម្ពុជាក៏សូមថ្លែងអំណរគុណដល់គីពាក់ពាន់ដៃគូអភិវឌ្ឍនានាដែលបានជួយរួមជួយក្នុងការអភិវឌ្ឍទុនធានមនុស្សនិងម្ដងបដាវិជាជីវៈហើយយើងនឹងបន្តកិច្ចសកម្មភាពប្រតិបត្តិការនេះឲ្យកាន់តែប្រសើរឡើងតាមទៀងទាត់ សូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបាយផ្ការជាសញ្ញាសម្គាល់និងមានលេខរៀងទី18សូមថ្លែងអំណរព្រះគុណនិងសូមអរគុណ